បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បី Click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទអរគុណច្រើនសម្រាប់បងប្អូនគ្នាដែលទទួលការគាំទ្រកន្លងមកជាមួយនឹង Channel សមាគម YouTube កម្ពុជាហើយបើសិនជាបងប្អូនចង់សិក្សា YouTube កាន់តែច្បាស់សូមចូលមកកាន់ playlist របស់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមសិក្សាមេរៀនដែលបងប្អូនហៀត្រូវការទី1ពាក់ព័ន្ធនឹងការបង្កើត Channel ទី2ការរកម៉ោងរក Subscribe ហើយទី3ការភ្ជាប់ជាមួយ Monetization បើសិនជាបងប្អូនប្រើប្រាស់ទូរស័ព្ទដៃសូមចូលមកកាន់ playlist របស់ Channel សមាគមកម្ពុជាដែលបង្រៀនពាក់ព័ន្ធនឹង YouTube ផ្នែកទូរស័ព្ទដៃបាទអរគុណថ្ងៃនេះខ្ញុំមាន5 channel សម្រាប់ណែនាំសម្រាប់បងប្អូនអរគ្នាទី1គឺ channel ឈ្មោះថា Kim Han channel Kim Han channel គឺជា channel មួយល្អសម្រាប់បងប្អូនអរគ្នាដែលចង់បាននៅការសាងសង់តម្លៃធូរ mode ស្អាតស្អាតជាមួយនឹង villa កូនកាត់ឬក៏គេហៅថា villa តឿបាទ mode កាត់ថៃតែម្ដងបងប្អូនអាចចូលមកកាន់ channel គាត់ដើម្បីទស្សនានៅម៉ូដផ្ទះប្លែកប្លែកក៏ដូចជាស្រស់ស្អាតជាមួយនឹងតម្លៃធូរក្នុងការសាងសង់ផងដែរហើយ channel Kim Han channel ក៏នាំមកនៅដែលហៅថាជំនួយដល់បងប្អូននេះបើសិនជាបងប្អូននេះចង់បាននៅមានថាម៉ូដស្អាតស្អាតសូមតាក់ទងមកកាន់លេខទូរស័ព្ទនៅក្នុង channel គាត់ផ្ទាល់តែម្ដងហើយបើសិនជាបងប្អូនចង់កម្ចីប្រាក់ក៏អាចតាក់ទងតាមរយៈទូរស័ព្ទដៃគាត់ផងដែរបាទអរគុណហើយនេះជាចំណងដៃសម្រាប់បងប្អូនគ្នាហើយក៏ជា channel មួយដែលល្អដែលចែករំលែកនៅការបង្ហាញម៉ូដផ្ទះស្អាតស្អាតសម្រាប់បងប្អូនគ្នាបាទជាទូទៅគឺការបង្ហាញម៉ូដផ្ទះនេះគឺជួយដល់បងប្អូនគ្នាក្នុងការសាងសង់ដូចជាការរកម៉ូដបាទស្អាតមែនតើម៉ូដមួយចំនួនគឺយើងមើលទៅពេញចិត្តតែម្ដងបាទដូចម៉ូដនេះអីគឺមើលទៅសាមញ្ញប៉ុន្តែការរៀបចំ design អីគឺ perfect តែម្ដងបាទអរគុណសង្ឃឹមថាបងប្អូនគាំទ្រទាំងអស់គ្នាបើសិនជាពេញចិត្តក្នុងការបង្ហាញវីដេអូគាត់បន្តបន្តទៀតសូមចុច Subscribe ហើយ complete ចុច notification អញ្ចឹងនៅពេលដែលគាត់ផុសបន្តទៀតទៅបងប្អូននឹងទទួលបានបន្តទៀតហើយ complete ណាមើលឲ្យបាន5នាទីទៅ6នាទីឬក៏មកចប់វីដេអូឬក៏ចូលវីដេអូទី2ចាំ click like comment ហើយ Subscribe អូខេបាទអរគុណសង្ឃឹមថាបងប្អូនគ្នាមិន comment subscribe ទេបាទ comment ឲ្យត្រូវជាមួយវីដេអូពេលនោះបងប្អូនគ្នានឹងទទួលបាន subscribe ពីម្ចាស់ channel វិញតែម្ដងបាទ channel បន្តទៀតគឺឈ្មោះថាល្អ general knowledge បាទល្អ general លំអបាទលំអ general knowledge គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងតុក្កតាបាទកនូជីវចលដែលមានការអប់រំផងមាន complaint ផងមានការលេងសើចមួយចំនួនផងដែរបាទអញ្ចឹងបងប្អូនគ្នាដែលជាអ្នកធ្វើ YouTube ក៏ដូចជាកែអប់សក់ណាពេលតំណេអីយើងកែអប់សក់ទៅមើលកំ្លែងមួយទៅណាបាទហើយជាមួយនឹងក្មេងតូចៗបើសិនជាបងប្អូនអាចឲ្យគាត់មើលបានក៏ល្អដែរព្រោះជាការដែលហៅថាអប់រំមួយនៅក្នុង Channel គាត់គឺមានមេរៀនពាក់ព័ន្ធនឹងការសិក្សាដូចជាស្រៈបុគ្គលឬក៏វីដេអូមួយចំនួនដែលពាក់ព័ន្ធនឹងក្មេងៗផងដែរបាទអរគុណច្រើនហើយបងប្អូននេះចូលទៅកាន់ channel គាត់ហើយយើង share playlist ណាយើង share លក្ខណៈ playlist ទុកសម្រាប់ឲ្យកូនកូនយើងឬក៏ក្មួយក្មួយមើលយើងចុចកន្លែងនេះណាចុច share បាទបាទបងប្អូនចុចចុច play មកហើយបងប្អូនអាចចុចកន្លែងនេះ share បាទ share ហើយយើងអាចបង្កើត playlist មួយសម្រាប់នៅដាក់វីដេអូនឹងតែម្ដងណាយើងអាចបង្កើតចេអូខេបាទโอเคហើយបងប្អូនចាក់ line នេះណាជាប្រាជា public ក៏បានឬក៏ជា private ក៏បាន private នេះមានថាមើលឃើញតែបងប្អូនអរគ្នាទេតែបើដាក់ public មានថានរណាក៏ឃើញដែរយើងគ្រាន់ create ចឹងទៅអញ្ចឹងវីដេអូនេះនឹង share ចូលទៅកាន់ playlist នេះតែម្ដងបាទអញ្ចឹងគឺជាជំនួយមួយក្នុងការរក្សាទុកនៅវីដេអូដែលយើងចង់មើលបន្តទៀតបាទអរគុណហើយយើងចុច like comment ហើយ subscribe នៅ channel របស់គាត់មួយបាយអូខេបាទអរគុណសង្ឃឹមថាបងប្អូននេះនឹងគាំទ្របាទ channel បន្តទៀតគឺឈ្មោះថា Cambodia Generation បាទ Cambodia Generation គឺជា channel មួយល្អសម្រាប់បងប្អូននេះដែលជាសិស្សានុសិស្សក្នុងការសិក្សាផ្នែក Excel ប៉ុន្តែ Excel កម្រិតខ្ពស់ដែលអាចសរសេរជារូបមន្តដូចជាសរសេរជាលក្ខណៈដូចកូដចឹងណាបងប្អូននេះអាចធ្វើបានជាមួយនឹង Casio ជាមួយនឹងការបូកលេខឬក៏ធ្វើរូបមន្តមួយចំនួនដែលបងប្អូនមិនអាចធ្វើបានអញ្ចឹង channel Cambodia Generation បានបកប្រែជាភាសាខ្មែរសម្រាប់បងប្អូនក្នុងការជំនួយក្នុងការរៀនជាមួយ Excel ផងដែរបាទ complete បើសិនជាពេញចិត្តនៅការបរិញ្ញាបត្រគាត់
Check subscribe and notification and check comment នៅក្នុង channel គាត់បងប្អូនរៀននឹងទទួលបានពីម្ចាស់ channel តែម្ដងហើយព្យាយាមជាប់ទំនាក់ទំនងដូចជាព្យាយាមរៀន Excel ពី channel គាត់ផងដែរ channel បន្តទៀតគឺឈ្មោះថាគង់បរັດបាទគង់បរັດគឺជា channel មួយបែប design ដែលបងប្អូននេះអាចសិក្សាជាមួយនឹងការកែប្រែពណ៌ការកាត់រូបភាពនៅក្នុង channel គាត់ផងដែរបាទសិនជាបងប្អូនពេញចិត្តនឹងការបរៀនរបស់គាត់អាចចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីក៏ដូចជាវីដេអូថ្មីថ្មីដែលពាក់ព័ន្ធនឹង Photoshop ក៏ដូចជាលក្ខណៈមួយគេហៅថា 3D ផងដែរឆ្នាំបន្ទាប់ទៀតគឺឈ្មោះថាសុកលេងសូបាទអញ្ចឹងបងប្រុសគឺជាជាងកាត់សក់បាទជាងកាត់សក់ផងជាមួយនឹងការថតវីដេអូផងបាទអញ្ចឹងវីដេអូថ្ងៃក្រោយនឹងមានផលប្រយោជន៍ជូនបងប្រុសវិញនៅពេលដែលវីដេអូនេះគ្រប់កលការ4000ម៉ោងនិង1000 Subscribe នោះពេលនោះបងប្រុសនឹងអាច apply ជាមួយនឹងការបើករកលុយជាមួយ YouTube ផងដែរបាទអញ្ចឹងរំលឹកឡើងវិញបើសិនជាបងប្អូនគ្នាមានជំនាញផ្ទាល់ខ្លួនបាទអញ្ចឹងយើងអាចដាក់កាមេរ៉ាចោលថតដូចជាបងប្រុសអញ្ចឹងគាត់មិនមានភាពកាត់តខ្លាំងទេបាទអត់ចេះកាត់តទេប៉ុន្តែគាត់ព្យាយាមសំខាន់យើងសុំអ្នកកាត់ហ្នឹងតើយើងអាចថតបានអត់បើសិនយើងអាចថតបានគឺយើងថតបាទហើយក៏มันកាត់តល្អណាស់ណាក៏បានដែរសំខាន់ឲ្យតែមើលបានបាទឲ្យតែមើលបានហើយគុណភាពល្អនិងពន្លឺល្អហើយនិង quality បានតិចទៅគឺអូខេហើយហើយយើងចាប់ផ្ដើមព្យាយាមធ្វើបន្តិចម្ដងទីម្ដងនៅខ្លាយទៅជាអ្នកថតអាជីពនៅពេលដែលយើងចាប់ផ្ដើមធ្វើយូរទៅយើងចាប់ផ្ដើមរកនៅថាតើគួរតែចាប់ប្លង់ណាឬក៏ប្លង់ណាយកមកផ្គុំចូលគ្នាដោយបងប្រុសកំពុងតែព្យាយាមជាមួយនឹងការដាក់អក្សរបាទទោះបីជាដាក់មិនត្រង់ត្រូវប៉ុន្តែព្យាយាមណាគាត់ព្យាយាមមែនតើក្នុងការធ្វើ YouTube ដែលជាការចាប់ផ្ដើមដំបូងរបស់គាត់បាទសម័យនេះគឺជាសម័យដែលរកលុយតាមអនឡាញបាទសម័យអនឡាញគឺជាគេហៅថាចំណោអកម្មបាទចំណោអកម្មនេះគឺយើងមិនអត់ដឹងខ្លួនទេនៅពេលដែលវាផ្ទុះឡើងនៅពេលដែលយើងជោគជ័យនៅថ្ងៃអនាគតគឺចំណោនឹងកើនដែលយើងអត់ដឹងខ្លួនមែនទែនហើយបើប៉ះវីដេអូណាដែលគេពេញចិត្តខ្លាំងទៀតគឺ view ឡើងមាក់មើលច្រើនពេលនោះយើងទទួលបានលុយពីការធ្វើវីដេអូនៅលើអនឡាញ YouTube នេះគឺយើងមិនអត់ដឹងខ្លួនទេបាទជូនពរបងប្អូននេះទទួលបានជោគជ័យនៅលើវិស័យ YouTube ទាំងអស់គ្នាបាទអរគុណសម្រាប់ការតាមដានក៏ដូចជាគាំទ្រពី Channel សមាគមកម្ពុជាដើម្បីសិក្សាយល់ពាក់ព័ន្ធនឹង YouTube ទាំងច្បាប់ថ្មីទាំងវិធីសាស្ត្រក្នុងការដោះស្រាយគឺនៅក្នុង Channel សមាគម YouTube កម្ពុជាបាទអរគុណជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយ